តោះ Hello សួស្តីអ្នកទាំងអស់គ្នាតោះអ្នកទាំងអស់គ្នាថ្ងៃនេះយើងចាប់ផ្ដើមវាយ world ទៀតអ្នកទាំងអស់គ្នាអឺខ្ញុំវាយប្រកួតលើកទី1ស្ដាយអ្នកទាំងអស់គ្នាបាទវាយបាន98%អស់ម៉ោងអ្នកទាំងអស់គ្នាអញ្ចឹងយើងអឺវាយលេខ3ហ្មងទៅអ្នកទាំងអស់គ្នាបាទអឺវាយលេខ3គ្នាយើងវាយបាន2ផ្កាយអញ្ចឹងខ្ញុំវាយប្រហើយទៅឲ្យបាន3ផ្កាយមកអ្នកទាំងអស់គ្នាបាទអញ្ចឹងយើងមើលប្រឡងវាយគេថាគួរតែតម្លាក់អឺ fireball នៅណាអ្នកទាំងអស់គ្នាយើងមើលប្រឡងសិនមុននឹងវាយអញ្ចឹងណាOK អឺខ្ញុំគិតថាដាក់ Grand Warden នៅលើទៅអ្នកទាំងអស់គ្នាដើម្បីឲ្យស៊ីសភាវុធគេនៅក្រោមទៅយើងលេង Fireball ហ្នឹងតម្លាក់ទៅលើ Air Sweeper គេហ្មងទៅអ្នកទាំងអស់គ្នាបាទអញ្ចឹងតម្លាក់នៅហ្នឹងទៅយើងអាចស៊ីបានសភាវុធគេខ្លះហើយជាមួយនឹង clan គេមួយគ្រាប់ទៀតអ្នកទាំងអស់គ្នាអឺបើវគ្គនេះបើខ្ញុំគិតមើលទៅបើសិនជាវាយបែកតែ clan គេមួយគឺឈ្នះហើយអ្នកទាំងអស់គ្នាបាទ OK អញ្ចឹងយើងតម្លាក់តបយើងនៅនេះទៅទៅយើងដាក់ healer ដាក់អីយើងមើលឲ្យឲ្យឲ្យមែនតើណាព្រោះខ្លាច Grand Warden យើងងំអ្នកទាំងអស់គ្នា OK អញ្ចឹង Grand Warden យើងកំពុងចូល clear សភាវុធគេអ្នកទាំងអស់គ្នាបាទកំពុងតែបាញ់ហើយសភាវុធគេរីវិឈ្និតកណ្ដុងបែកមួយហើយអញ្ចឹងអាសភាវុធថ្មីនេះអឺ Grand Warden យើងប្រហែលជាចូលស៊ីអ្នកទាំងអស់គ្នា OK អញ្ចឹងយើងធ្វើមិនធ្វើទុក spell ឲ្យរៀងច្រើនតិចអ្នកទាំងអស់គ្នាដោយសារអាហ្នឹងវាល្អដែរអញ្ចឹងណាយើងមិនបាច់បុក spell កម្លាំងទេអ្នកទាំងអស់គ្នាបាទចឹង OK សัตว์បើយើងប្រឡែងហើយអញ្ចឹងយើងតម្លាក់ spell នៅនេះអឺមួយហើយនៅនេះមួយទៀតមកអញ្ចឹងត្រូវហើយអ្នកទាំងអស់គ្នាបាទ OK យើងដាក់ជួយដី2ដបមកចឹងបែក clan គេអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំតម្លាក់ queen ពីនេះទៅលូទៅ OK ខ្ញុំទៅលូពីនេះមកហើយយកបុកតបពីលើនេះទៅហ្មងអ្នកទាំងអស់គ្នាបាទ OK ខ្ញុំដាក់កកនេះមួយសិនខ្លាចងាប់អឺ Grand Warden យើង OK អញ្ចឹងយើងដាក់តបយើងចល័តមកពីនេះទៅទាំងអស់មកតម្លាក់ king តម្លាក់អីតម្លាក់អឺតជំនួយហើយតម្លាក់ royal នៅនេះមកអ្នកទាំងអស់គ្នាបាទ OK អឺអា spell Richer នេះប្រហែលជាខ្ញុំចាប់នៅកន្លែងនេះហ្នឹងអ្នកទាំងអស់គ្នាអញ្ចឹងបានទាំង town hall មួយទៀតបានទាំង monolith មួយដើមទៀតអ្នកទាំងអស់គ្នាអញ្ចឹងយើងដាក់ spell អាលៀកនឹងមួយមកដើម្បីឲ្យ minion ហើយជាមួយនឹង keep queen គេណាអ្នកទាំងអស់គ្នាបាទកុំឲ្យបាញ់តបយើងអស់ឈាមច្រើនអញ្ចឹងណា OK អញ្ចឹងយើងបុក spell កម្លាំងមួយមក monolith កំពុងបាញ់គ្នាយើងឯអ្នកទាំងអស់គ្នា OK OK super king មួយមកណាអូយ៉ា king នៅក្រៅចប់បណ្ដោយតោះអីទេអ្នកទាំងអស់គ្នាបាទអញ្ចឹងអឺនៅសល់សភាវុធខ្លាំងគេមួយតែយើងស៊ីសភាវុធខ្លាំងមួយនឹងទៀតគឺយើងឈ្នះអ្នកទាំងអស់គ្នាបាទ OK monolith កំពុងបាញ់ OK ដាច់អាសភាវុធថ្មីនឹងមួយដាច់អាសភាវុធ monolith នឹងម្ដើមទៀតមក OK Inferno ក៏ដាច់ដែរអញ្ចឹងបើន័យថាវគ្គនេះគឺយើងកាយ3អ្នកទាំងអស់គ្នាដោយសារតបយើងនៅសល់ច្រើនអែមអ្នកទាំងអស់គ្នាបាទដាក់មីអូនមីអូន clear នៅក្រៅក្រៅមកអ្នកទាំងអស់គ្នាអញ្ចឹងមើលតបយើងនៅសល់ច្រើនអ្នកទាំងអស់គ្នាបាទឡើងស្កាសហ្មងបាទចង់សល់ឡើង1លាន80ម៉ឺននាក់អ្នកទាំងអស់គ្នាបាទ OK អញ្ចឹងការប្រកួតលើកទី2របស់ខ្ញុំគឺបាន3 star អាលើកទី1គឺ7អ្នកទាំងអស់គ្នាបាទបាន2 star អស់ម៉ោងអ្នកទាំងអស់គ្នា OK អញ្ចឹងមានមានប៉ុណ្្នឹងអ្នកទាំងអស់គ្នាបាទនេះស្ដាយអ្នកទាំងអស់គ្នាអើយអស់ម៉ោងអីណាអញ្ចឹងអ្នកទាំងអស់គ្នាអ្នកដែលចង់ចូល clan នេះអាចចូល clan បានណាអ្នកទាំងអស់គ្នាអឺចូលក្រុម bio របស់ខ្ញុំទៅ link របស់ខ្ញុំតម្លាក់នៅហ្នឹងណាក្រុម Telegram របស់ខ្ញុំណាអញ្ចឹងពេលដែលសមាជិកខ្វះភ្លាមអាហ្នឹងគឺខ្ញុំតម្លាក់ចូលនឹងភ្លាមឲ្យអ្នកទាំងអស់គ្នាចូលអញ្ចឹងណាអញ្ចឹងអ្នកដែលចង់ចូល clan ខ្ញុំអាចចាំចូលបានភាគច្រើនគាត់អាចនឹងអត់លេងអត់អីខ្ញុំអាចដកគាត់ចេញដែរអញ្ចឹងណាអ្នកទាំងអស់គ្នា OK។